ទី import ចុងក្រោយទៅគឺនៅតែអត់បានដដែលទេអូខេឥឡូវខ្ញុំឲ្យវា download អស់សិនហើយខ្ញុំបកមកវិញទៀតណាអូខេមកដល់កន្លែងនេះវាទាមទារយើង accept license របស់វាតិចតួចឥឡូវនេះយើងធ្វើការឲ្យវា install ចូលអានេះសម្រាប់អ្នក Windows វាពេលម៉ាស៊ីនខ្លះអាចអត់មានហ្នឹងអាចអត់មានស្អីវាហ្នឹងហៅ virtual technology ដើម្បី set up Intel នេះ HAXM ហ្នឹងដើម្បីឲ្យយើង run emulator ទៅវាលឿនអាហ្នឹងបើសិនជាអ្នក Windows ទៅចូលទៅក្នុង BIOS បើសិនជាយើងចង់មើលវាគឺគេហៅ virtual technology ហ្នឹងចឹងអ្នកខ្លះអាចអត់ទាន់បើកអញ្ចឹងតើយើងចូលទៅក្នុងយើងហ្នឹង visualization technology ហ្នឹងតើយើងដាក់ enable បើសិន disable ណាបានវាអាច run ទៅលឿនអូខេឥឡូវ set up ចប់ហើយ finish អូខេអញ្ចឹងមកដល់កន្លែងនេះគឺយើងត្រូវការ set up Flutter plugin មួយទៀតគឺជា plugin ដែលយើងដាក់ចូលទៅក្នុង Android Studio ហ្នឹងណាចុចលើ config នេះហើយលើ plugin ចឹងនេះយើង search Flutter តែម្ដងទៅ enter អូខេមកចឹង install accept independent yes ខ្ញុំ recommend ឲ្យយើង set up plugin 2ទៀតដែលទាក់ទងនឹងសញ្ញាវងកញ្ចក់សញ្ញាអីហ្នឹងគឺ bracket នេះទី1គឺ rainbow bracket នេះហើយទី2គឺ highlight bracket pair ពីរហ្នឹងវានឹងជួយpeople code របស់ Flutter ហ្នឹងវាវងកញ្ចក់វាច្រើនពេកអញ្ចឹងយើងជួយកុំឲ្យដឹងកុំឲ្យពិបាកមើលវងកញ្ចក់មួយណាអញ្ចឹងណាយើង start វាអូខេអញ្ចឹងយើងនឹងមាន Flutter នេះអូខេហើយយើងត្រូវចូលទៅក្នុង terminal នេះដែរនឹងឆែកមើល adapter ម្ដងទៀតណា Flutter អូខេឥឡូវនេះវានៅមានបញ្ហាដដែល SDK ដដែលtry to install Android បើខ្ញុំសាកចូលទៅក្នុងនេះ SDK ទៅណាខ្ញុំគិតថាដូចជាអត់អីទេនឹងជាធម្មតាវាហើយFlutter Android license បាញ់នេះវាចេញពីស្អីចូលមើលតាម instruction សិនអានេះវាថ្មីដែរវាដូរថ្មីរហូតហើយព្រោះ software ហ្នឹងវាពឹងទៅលើរបស់គេមួយផ្សេងគ្នាអញ្ចឹងអូខេ
như lấy xạ này mới đi trình cái Flutter config nữa. Ok, lấy từ option lấy dùng chích lừa này xin tam bao vì mình trình ý kiến đó. Thì thông nói vì từ ở dương accept license lấy việc cười lấy cho nó một ca chích nắng nè chích lừa Flutter nắng Flutter application lấy dương đại chung tới chung chích bao dương đó có thể là dẫn đến chung đại lịch one rồi chứ. Anh ấy cứ cái tí tăng là vào Flutter SDK bao dương cứ được nó home bao giờ này anh nó Flutter ok mà và đang vào này next ចឹងកន្លែងនេះយើងគួរតែដាក់ឈ្មោះរបស់ក្រុមហ៊ុនយើងជាមួយឈ្មោះយើងកំដាក់ example ព្រោះ example វាមានបុកគេស្រាប់ដែរជាងដាក់ឈ្មោះយើងហើយនេះយើង tick នេះហើយនេះទៅតាមភាសារបស់ native ពីព្រោះវាបញ្ចេញទៅវាមិនចេញទៅជា code aka APK ព្រាមវាបញ្ចេញទៅជា code Java code អីសិនអញ្ចឹងណាបាទហើយយើងចង់កែចង់អី code នេះក្រោយទៅយើងអាចកែប្រើ native នោះបានgiờយើង tick នេះមានថា code native របស់ Android គឺ Kotlin តែខ្ញុំអត់ចេះ Kotlin ចូល Java ហើយអានេះបើសិនជាយើង tick នេះមានថា code Swift ខ្ញុំយក Swift ចុះអូខេសម្រាប់ពួកយើងអាច tick យកតាមខ្ញុំទៅបើសិនជាយើងមិនសូវចេះនេះព្រោះមែនតើទៅថ្ងៃក្រោយទៅវានឹងប្រើអា native នឹងវាច្រើនណាស់មែនតើណាបាទអញ្ចឹងអាចធ្វើអញ្ចឹងទៅ code Swift វាស្រួលហើយ Java វាស្រួលជាង Kotlin អីចឹងទៅអូខេឥឡូវចេញមកហើយអានេះគឺជា plugin វាផ្សេងទេបើចោលសិនហើយពេលដែលយើងបើកភ្លាមនេះយើងមើលផងខាងក្រោមនេះវា run អត់ទាន់ចប់ទេចឹងបើ run អត់ទាន់ចប់ឲ្យវា run សិនអាហ្នឹងណាបាទផលិតផលវាអត់បានទេព្រោះវាមាន download វាមានអីច្រើនដែរក្នុងហ្នឹងឥឡូវនេះខ្ញុំនឹង run តែម្ដងសម្រាប់អ្នកនៅក្នុង Mac ស្រួលបើតែយើងបើកបបភ្លឹបវានឹងឃើញមាន iOS simulator នេះយើងអាចដើរបានភ្លាមអូខេឥឡូវនេះវា error តិចតួចទៀតឥឡូវដាក់application ឥឡូវខ្ញុំនឹងclear វាចោលសិនអ្នក invalid datacache នេះទៅពេលដែលយើង error ផ្សេងៗលើអញ្ចឹងឬមួយនៅសល់ error នេះមួយខ្ញុំឆែកមើលណាវាពិបាកដំបូងហ្នឹងពីព្រោះទៅការកម្មវិធីច្រើនចូលគ្នានេះហើយច្រើនណាស់ហ្នឹងតែម្ដងដំបូងហើយជាទូទៅវាខាស់ជាប់ទន័យខ្លះlibrary វាខ្លះចឹងលើកក្រោយទៀតមិនសូវបាទមិនសូវហត់នេះសំដៅ font បន្តិចឲ្យពួកយើងមើលស្រួលនេះ don't get out ចុះនេះដាក់ Android មួយហើយយើង create virtual device មួយយើងយកនេះយើងទៅ download នេះមួយទៀតយើងអាចយក version Chrome ទៅបានណាយើងស្រួលហើយ accept next យើងទៅ download មកស្ទុះទៀតណាចឹងឡើយវា download ហើយតែខ្ញុំបកវិញអូខេឥឡូវវាហើយ finish អូខេឥឡូវនេះបាន nougat នេះមួយបើសិនជាយើងមានពេលយើង download ផ្សេងទៀតទៅប៉ុន្តែខ្ញុំគិតថាវាមិនចាំបាច់ទេមានតែមួយមកកំប៉ុនហ្នឹងណាអូខេ next ចឹងយើងយក finish អូខេយើង run វាទៅការពេលមិនស្ទុះដែរដើម្បី run
lấy cho mình bánh hà pi thì mỗi cứ này ở toàn đá hay nơi này mình tiền Flutter Doctor mình ấy nơi bánh hà hay giờ tất cả update đây thì tuổi tiền tất nhiên chạy vào time là đây dương xả run trong Android emulator sẵn ok như run với bây giờ chập đá buildable ní Flutter việc dùng tích buildable để phật build tới giờ ngày hot reload bàn nhưng có hai tích hot reload trong việc mấy nhưng mình gì code cái đó đấy còn là trong hai cái feature về mà dùng luôn của phần video này nhưng giờ từ cái install này ok lại giờ run man muốiในขนมนี้คือ run ជាមួយនឹង Android emulator នេះអូខេចឹងពេលដែលវា run ដំបូងមកនេះវាយូរដោយសារតែវាត្រូវការ download កម្មវិធីមួយចំនួននៅក្នុងនេះវា install អីហូរហើយច្រើនណាស់អឺបើសិនជាយើងធ្វើការផ្លាស់ប្ដូរផ្នែកណាមួយទីហោទេខ្ញុំផ្លាស់ប្ដូរទៅជាពណ៌ក្រហមវិញហើយគាត់ឲ្យខ្ញុំ save វា control S ហ្នឹងណាអូខេខ្ញុំវាឃើញចឹងវានឹងកែផ្នែកទាំងមូលតែម្ដងសូម្បីតែនេះក៏ដោយយើងមើលពី title ត្រូវហ៎ខ្ញុំឆែក text វាណាអូខេហ្នឹងហើយ low ចឹងយើងអាចកែបានភ្លាមហើយវាធ្វើការផ្លាស់ប្ដូរភ្លាមអាហ្នឹងគេហៅថា hot reload ហ្នឹងគឺ software Flutter ហ្នឹងគឺវាធ្វើអត់ល្អមែនតើយើងសម័យមើលថាពេលខ្លះយើងមានផ្ទាំង2 3ផ្ទាំងទី1ជា login អញ្ចឹងណាផ្ទាំងទី2បានជាផ្ទាំងនេះហើយផ្ទាំងទី3ជាផ្ទាំង detail page អីចឹងទៅអញ្ចឹងយើងចង់កែអា detail page តែបន្តិចទេយើងកែថានេះជា detail page ចឹងចឹងណាបើយើងកែអាសញ្ញាបូកនេះទៅជាបេះដូងវិញទីហោណានេះទីហោខ្ញុំកែវាទៅជា favorite វិញអញ្ចឹងដល់ពេល app យើងធម្មតាយើងត្រូវការ build ហ្នឹងយើងត្រូវការចេញពីផ្ទាំងដំបូងវិញតាំងពី login ដាក់ password ទៅត្រូវចូលមកក្នុងនេះបាន reload មកដល់នេះតែប៉ុន្តែមែនតើយើងចង់កែដល់នេះបន្តិចហ្នឹងឃើញទេអញ្ចឹង hot reload ហ្នឹងវាជួយអញ្ចឹងហើយបើសិនជាយើងចង់ឲ្យវាកែប្រែដែរតែកែប្រែពីដើមមកវិញគឺយើងចុចលើប៊ូតុងនេះអាហ្នឹងគេហៅថា hot refresh អាហ្នឹងគឺធ្វើការផ្លាស់ប្ដូរពីដំបូងមកវិញពី page ដំបូងនេះវិញឧទាហរណ៍ក្នុងករណីនេះយើងមើលខ្ញុំកើនលេខអញ្ចឹងណាហើយយើងធ្វើការកែប្រែមកទៅជា add មិញហ្នឹងអូខេអញ្ចឹងវាធ្វើការផ្លាស់ប្ដូរប៉ុន្តែទិន្នន័យវាអត់ផ្លាស់ប្ដូរទេប៉ុន្តែទិន្នន័យយើងចង់ឲ្យវាផ្លាស់ប្ដូរទិន្នន័យវាដំបូងមកវិញចុចលើហ្នឹងគេហៅថា hot refresh ហើយថាយើងបើសិនជាយើងចង់ build វាដូចជាពេលខ្លះពេលខ្លះយើងចង់upload រូបភាពឬមួយក៏ font ឬមួយក៏ video ឲ្យចូលទៅក្នុង project របស់យើងអញ្ចឹងតើយើង stop វាហើយបានយើង start វាវិញអូខេបញ្ហាដូចជាឡើងដោះស្រាយហើយមាននៅសល់រឿង iOS ចាំខ្ញុំដោះស្រាយហើយចាំខ្ញុំប្រាប់យើងវិញប្រហែលអាចចំណាយពេលយូរអូខេបញ្ហាសម្រាប់ iOS នេះខ្ញុំរកឃើញហើយគឺដោយសារតែខ្ញុំអត់បានបើក Xcode សោះsimulator ហ្នឹងវាអត់ព្រមចេញមកអញ្ចឹងដើម្បីធ្វើអាហ្នឹងគឺយើងមកស្ដាំលើវាស្ដាំហើយយើងយក Flutter ហើយយើងយក Open iOS module in Xcode ចង់បញ្ជាក់ថានេះគឺសម្រាប់តែអ្នកគេ Mac ណានៅក្នុង Windows អត់មានអាហ្នឹងទេហើយបន្តមកទៀតមកយើងរើសយកអានេះយក11 Pro Max នេះមកហើយយើងចុច run ចឹងមួយដើម្បីឲ្យវាចេញកម្មវិធីនេះវាមកនេះកម្មវិធីនេះអូខេអានេះត្រូវការឲ្យវាគេថាផ្ដើមដំបូងវាបន្តិចចឹងណាផុតពីហ្នឹងមកគឺវាលែងត្រូវការ Xcode ហ្នឹងវាអាច run ផ្ទាល់ចេញពី Android Studio របស់យើងតែម្ដងអូខេនេះជាកម្មវិធីដូចគ្នានឹងឯងចឹងឥឡូវយើងអាចបិទវាវិញអូខេយើងអាចបិទនឹងចោលតែម្ដង Xcode ហ្នឹងក៏យើងបិទដែរហើយពេលនេះយើងអាចចុចលើវានេះមកយើង open វាចឹងវាស្គាល់យើងស្គាល់ប៉ុណ្ណឹងហើយគឺយើងអាច run ចេញពីនេះទៅតែម្ដងចង់បញ្ជាក់ថានៅក្នុង
ពេលដែលយើង run ជាមួយនឹង Xcode នេះ run ជាមួយនឹង simulator របស់វានេះអត់សូវ error ទេបើទៅ run ចេញតែម្ដងសម្រាប់ Android វិញអាសារ error ខ្លាំងនេះ error Android នេះអាសារ error ខ្លាំងមែនតើក្នុងករណីដែលយើងបើក Android Studio នេះអត់ចេញគឺមានវិធីមួយគឺយើងចូលទៅក្នុង AVD របស់យើងនេះហើយយើងចុចលើវាហើយយើង delete វាចោល delete ទៅអត់អីទេ delete ហើយនេះកំពុងrun អូខេ run ពេលដែលយើង delete អីវាមិនមែនបាត់អា download មុនទេគាត់ថាវា delete តែ emulator នេះទេណាហើយពេលយើង create នេះវិញយើងអាចយកដដែលក៏បានយកផ្សេងក៏បាន next មកហើយយើងយកអានឹងដដែលអញ្ចឹងវានឹងបង្កើតឲ្យយើងថ្មីដោយវាអត់មានត្រូវការ download ថ្មីគាត់វាបង្កើតដល់ plan នេះណាអញ្ចឹងយើងអាច run ជាមួយនឹងថ្មីហ្នឹងទៅបានហើយចាស់យើងអាចលុបចោលទៅវាច្រើនគឺ Android អត់ error ទេហ្នឹងអូខេនេះវាខ្ញុំ run ខុសកន្លែងមែនមើលទៅខ្ញុំ run ជាមួយនឹងអានេះទៅអូខេ run នេះមិនទៅខ្ញុំបិទអានេះចោលបាត់គឺលុបអានេះទៅពីដល់ពីលុបមួយនេះខ្ញុំចង់បង្ហាញទៅ Xcode របស់យើងបន្តិចហើយយើងអាចបញ្ចប់ការងាររបស់យើងពីការ install ពីការ running តែម្ដងហើយវាទៅកំពុង run ខ្ញុំក៏ចង់និយាយទីដែរចង់បញ្ជាក់ថាពេលដែលវា run កម្មវិធីហ្នឹងវាត្រូវការ RAM ច្រើនណាស់ណាពេលដែលយើងបង្កើតអានេះវាត្រូវការដូចជា 2GB RAM ណាយើងអាចទៅលើអានេះយើងនឹងឃើញនៅខាងក្រោមនេះ show advanced RAM របស់វាកន្លែងហ្នឹងវាចាប់ដើមចេញដំបូងនេះគឺហ្នឹងអានេះដូចជាមួយ G កន្លះណាមួយ G កន្លះអញ្ចឹងពេលដែលយើង run កម្មវិធីនឹងផងហើយកម្មវិធីនេះផងគឺវានឹងអាចគាំងហើយយើងកម្រាំងវាច្រើនណាហើយ Google Chrome របស់យើងនេះវាបើក tab ច្រើននេះក៏វាអត់នេះច្រើនដែរអញ្ចឹងព្យាយាមកុំបើកច្រើនពីព្រោះវាកម្មវិធីមួយនេះប្រើ RAM របស់យើងច្រើនដែរអូខេដល់យកប៉ុណ្្នឹង